ហ្នឹងហើយបងបងទាំងអស់គ្នាឥឡូវខ្ញុំមានវីដេអូមួយចង់មកបង្ហាញបងបងនេះអាលព្រាជ័រនេះអូយមុតដូចកវ៉ិតចឹងបងបងមុតដូចឡាមុតដូចកវ៉ិតចឹងណាអានេះខ្ញុំទិញប្រហុកគេទិញប្រហុកតាមផ្លូវហើយទៅគេដាក់មកឲ្យណាហើយទៅចាំមើលខ្ញុំជាអីគេហៅគ្រាប់នេះគ្រាប់នោះស្បត់ណាសបកវាបងមិញមុតមាត់ខ្ញុំបានខ្ញុំដឹងថាអូអានេះមុតដូចឡាមប្រយ័ត្នប្រយែងទៀតរឿងអាលព្រានេះលព្រាជ័រនេះ ចាំមើលខ្ញុំជាយមើលណែឃើញអត់នោះបងច្រឡំដាក់ខ្វាច់ទៅទាញខ្វោកដាក់ខ្វាច់ទាញខ្វោកណែឃើញទេនេះដូចកវ៉ិតដូចឡាមអញ្ចឹងហ្មងអូយណែមុតសាហាវណាខ្ញុំមិនជឿថាទេណាណែណាឃើញអត់ណាមុតទេណាហ្មងបើយើងយកកញ្ចក់ណៃអត់ចង់មុតទេណាតែបើអានេះដាក់ទៅណាឃើញអត់សឹងតាអាដាច់ចឹងហ្មងអានេះណាឃើញអត់នេះមាត់មកមាត់យើងទៀតណាប៉ាត់ ហ្នឹងហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងហ្នឹងបងចង់ឲ្យបងប្អូនប្រុងប្រយ័ត្នរឿងអាអីគេលុបព្រាជាប់នេះណាអរគុណ។